ការប្រជុំយុទ្ធសាស្ត្រស្នេហាប្រធានបទនៅថ្ងៃនេះគឺពេលដែលមនុស្សប្រុសចង់បែកពីមនុស្សស្រីតើគេប្រើលេសអ្វីខ្លះអ្នកណារកលេសបានលយជាងគេប៉ាវចូល Besta KTV 2កេះគេប្រកាសជានិយាយថាគ្រួសារបងមិនពេញចិត្តអូនទេដូច្នេះពួកយើងគួរតែបែកគ្នាទៅដើម្បីកុំឲ្យឈឺចាប់ជាងនេះលេសនេះក៏អេមដែរបងក្រណាស់មិនសមអូនទេយើងបែកគ្នាទៅបើលេសរបស់ខ្ញុំវិញណាដឹងតែលយហ្មងអូនសម្លាញ់បងប្រាប់អូនរឿងមួយយើងមិនអាចស្រឡាញ់គ្នាទៀតបានទេព្រោះតែបងកើតអីទៅហើយបើខ្ញុំវិញយើងបែកគ្នាទៅក៏ព្រោះតែបងមានប្រពន្ធរួចហើយត្រូវមែនណាត្រូវប្រកាច់យកស្អីចុះបើគេសួររកសម្បត្តិអាពាហ៍ពិពាហ៍បើលេសរបស់ខ្ញុំវិញយើងបែកគ្នាទៅព្រោះខែឆ្នាំយើងមិនត្រូវគ្នាទេបើលេសខ្ញុំវិញបងដូចជាលែងមានអារម្មណ៍ជាមួយមនុស្សស្រីឯងបងដូចជាចង់បានប្តីបើអញ្ចឹងយើងបែកគ្នាទៅលយដែរតើលេសអស់នឹងគេប្រើទូទៅហើយគំនិតខ្ញុំវិញមិនបាច់រកលេសប្រាប់តាមត្រង់ទៅតែមានហេតុផលគ្រប់គ្រាន់ប្រាប់ថាអូនបងមានសង្សារថ្មីហើយបងឈប់ស្រឡាញ់អូនហើយមិនដឹងថាហេតុអីទេពីមុនស្រឡាញ់តែឥឡូវអស់ចិត្តអលិញហ្មងបងដឹងថាអូនស្រឡាញ់បងក៏ប៉ុន្តែថ្ងៃក្រោយអូនអាចរស់នៅជាមួយមនុស្សដែលមិនស្រឡាញ់អូនបានទេដូច្នេះយប់នេះយើងនាំគ្នាទៅ Besta KTV ប៉ុន្តែចេញលុយរៀងខ្លួនស្វាគមន៍មកកាន់យុទ្ធសាស្ត្រគ្រួសារសាមកុកតើមានទេបរិះដែលមានប្រពន្ធរួចហើយគ្មានស្រីខាងក្រៅនោះតាមខ្ញុំគិតអារឿងនឹងមួយប្រុសដូចតែគ្នាទាំងអស់នឹងគ្មានណាស៊ីសម្លម្ជូររាល់ថ្ងៃទេមែនទេគេត្រូវដូរមុខមហូបស៊ីកកោស៊ីអីខ្លះចឹងទៅគ្រាន់តែចង់ស៊ីស្លកកោសោះហើយមិនប្រាប់ប្រពន្ធឲ្យស្លឲ្យចាំបាច់ទៅមានស្រីមិនចេះស្លតែស្រីឯណាបើសិនជាគិតថាក្បត់ប្រពន្ធជារឿងធម្មតាអញ្ចឹងពេលដែលប្រពន្ធផាត់វិញកុំគិតថាជារឿងមិនធម្មតាឯសោះឌឺដល់មុខផ្ទះហ្មងមិនមែនឌឺទេគ្រាន់តែនិយាយការពិតកុំធ្វើពុតឲ្យតែប្រុសគឺវាដូចគ្នាតែទាំងអស់ហ្នឹងគ្មានអាណាខុសអាណាទេហើយចាំមិនឃើញប្រុសខ្លះគ្មានទាំងប្រពន្ធគ្មានទាំងស្រីមិនទៅមិនឃើញទេគេអីហើយបើមិនចេះមានស្រីទេនោះគេហៅថាអាមោកហើយចុះបើអ្នកមានស្រីគេហៅថាអាមាំងដែរនឹងយ៉ាងណាក៏គ្រាន់បើជាអាមោកស៊ីតពាំងដែរស៊ីតពាំងគ្រាន់បើជាងអាមាំងស៊ីការ៉ុតដែរមនុស្សអាក្រក់តែងតែគិតថាអ្នកដតីអាក្រក់ដូចខ្លួនឯងដែរតែត្រូវចាំថាបើសិនជាអ្នកដាំអ្វីនឹងបានផ្លែនឹងហើយបើមិនចង់ឲ្យប្រពន្ធក្បត់កុំក្បត់ប្រពន្ធបើប្រពន្ធក្បត់ឈ្មោះថាអាវេចពិបាកស្ដាប់ជាអាមាំងទៀតទីហ៊ានយកឃ្លាវឲ្យលបងឆាយឆាមកដប់ព្រោះជេរយើងឡើងស្អកកហើយអរគុណហើយតែមិនបាច់ទេខ្ញុំដាក់មកតាមខ្លួនដែរតើលើកទី1ហើយដែលលបងឆាយឆានិយាយសំជាមនុស្សម្នានឹងគេហើយចុះនិយាយរត់ដល់ឆ្កែទេចុះសំណួរនៅថ្ងៃនេះសួរថាសេះហើយនឹងគោខុសគ្នានៅត្រង់ណាខុសគ្នាត្រង់សេះមានសក់គោអត់សក់ហើយចឹងគោរាល់ថ្ងៃទាំងអល់ទេចុះខុសគ្នាត្រង់ប្របែមាត់សេះស្អីគេប្របែមាត់សេះប្របែមាត់សេះប្របេះមាត់ឆ្លើយមិនវៃខុសគ្នាត្រង់គោពងតូចសេះពងធំវាគ្មានទេសេះតូចពងតូចសេះធំពងធំដូចតែគ្នានោះសេះតូចពងវាតូចសេះធំពងវាធំគោតូចពងវាក៏តូចគោធំពងវាក៏ធំនិយាយទៅធំដូចគ្នាគ្មានអាណាតូចជាអាណាទេអាពីរនាក់ហ្នឹងខុសគ្នាត្រង់សេះចេះសើចតែគោអត់ចេះសើចគោចេះញើមអត់ចុះសេះពេលធ្វើបាំងភ្នែកតែគោពេលធ្វើអត់បាំងភ្នែកទេធ្វើអីគេយ៉ាវៃអូគឺពេលដែលធ្វើការនោះណាធ្វើនិយាយឲ្យច្បាស់មើលស្អប់មកអាណាឆ្លើយសំណួរទី2តើមនុស្សហើយនឹងផ្ទះខុសគ្នាត្រង់ណាមនុស្សនឹងផ្ទះខុសគ្នាត្រង់ផ្ទះធ្វើឲ្យឡើងតែមនុស្សអញសង្ស័យតែគេជេរផ្អើលទេអញសំណួរទី2ឆាចោលតើស្វានឹងតូចខុសគ្នាត្រង់ណាបើសិក្សាតាមសិភៅវិទ្យាសាស្ត្រអនុវត្តតាមពិតគឺតូចមកដូចតូចក៏ប៉ុន្តែស្វាគឺមុខដូចស្វាតែគិតចុះគិតឡើងតូចហើយនឹងស្វាមុខដូចគ្នាលោកម្ចាស់អើយចុំបើតាមការស្រាវជ្រាវរបស់ខ្ញុំតូចអត់ក្រិនគូតទេតែស្វាក្រិនគូតលោកម្ចាស់អាពេលនេះទៅស្រាវជ្រាវដល់គូតស្វាទៀតវ៉ៃខុសគ្នាត្រង់ស្វានៅលើដើមឈើប៉ុន្តែតូចហើយតូចនៅក្នុងទឹកចុះមែនទេតូចតែចុះដីហើយពាក់គ្នាបានទេហើយព្រះអង្គដឹងពីណាយើងមើលរឿងផ្កាថ្កុលមាសតើខ្លាហើយនឹងតោមួយណាខ្លាំងជាងអាពីរនោះណាខ្លាំងជាងលោកតោរិទ្ធិសីជាស្ដេចសត្វអញ្ចឹងគឺតោខ្លាំងជាងហើយខ្លាខ្លាំងជាងតោខ្លាំងជាង Tiger ខ្លាំងជាង Lion ខ្លាំងជាងបើមិនជឿទេមើលទៅមានណាខ្លាំងជាងខ្លាទៀតនោះលបងឆៅនោះ